វត្តលោកអ្នកគុំស្វាយជុំជុំស្រុកបោះសាយឯកំពង់ស្ពឺអាចតាមលើសិលប្រពុតបានចំនួន90ដងអ្នកគុំសាប់បានដងចាំមកលើកដងស្វាយបានដងក៏ធ្លាប់ធ្វើគឺប្រពុតបានចំនួន30ដងប្រពុតចុងក្រោយទួលឡារោរដ្ឋមន្ត្រីបោះសាយទឹកទីមួយកំពុងតែស្វាយបំពេញខ្លួនតាមរបៀបរំលឹកគុំគ្រូគឺជាសារបោកមាញ់មកថាចំនួនអាចតាមរបស់មកក្នុងរងមានចៃនៃសមាគមកីឡាបាល់ត្រសុមហាតីរីឯបង្គោលគឺកីឡាករហ៊ុនចាំតាកីឡាករនេះបានពីឆ្នាំកំពុងមកបានចិត្តសាក្នុង63គីឡូក្រាមបានរលូតគឺកីឡាករនេះស្រុកមកពីតំបន់ឡាវហ៊ុនមកតាស្រុកចូលពីខេត្តកំពង់ឆ្នាំងប្រតិបត្តិការសកម្មតឈ្នះចិត្តសម្បត្តិឡងចាំអមរឡងស្មារតីដល់អាគ្រប់គ្រប់គ្រប់ដល់សម្រាប់ចំនួន25ដងប្រកួតចាប់ផ្ដើមតទៅទូទៅចាប់ពីខែបងការប្រកួតត្រឹមទឹកទី4កំពុងតែស្ថាបនាទៅតាមរបៀបតន្ត្រីសម្ដែងគឺជាសារបស់ខ្លួនផងសុភីថាផ្លាប់សមាគមកីឡាប្រដាល់តបតខេត្តរតនគិរីបច្ចុប្បន្នបានថាកីឡាប្រដាល់គឺជាចំណុចពិសេសលេខទី1Thank you.
Oh!
បានដល់យើងខ្ញុំជឿជើងខ្ញុំជឿជើងពុទ្ធបរិយាអាអង្គរបានឯងបានឯងបានជឿជើងអូខេជឿជើងយល់ទេបងបងបងកូនវាពុទ្ធតានេះកណ្ដាលមកបងបងអង្គរបានមកសំឡាប់ក្នុងទឹកទៅយអុយសាច់អាយអុយសាច់អាយអុយក្រុមហ៊ុនស្រាប់ពីបាត់ជួនដល់អ្នកទទួលបានជ័យជម្នះគឺខ្ញុំចាំតាបាទអូខ្ញុំអញយើងមើលឲ្យរឿងនេះអស់ហ្នឹងបាទ